ចាស់ទស្សនីយជនជាទីមេត្រីត្រឹមរយៈពេលឆមាសទី1ឆ្នាំ2023នេះកម្ពុជាបានចុះកិច្ចព្រមព្រៀងអន្តរជាតិសម្បទានថ្មីជាមួយនឹងដៃគូអភិវឌ្ឍន៍នានានៅក្នុងទំហំទឹកប្រាក់ជាង787លានដុល្លារអាមេរិកនេះបាទតាមប្រតិបត្តិស្ថិតិបំណុលសាធារណៈកម្ពុជាដែលចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកិច្ចប្រជុំឆមាសទី1ឆ្នាំ2023រាជរដ្ឋាភិបាលកម្ពុជាបានចុះកិច្ចព្រមព្រៀងអន្តរជាតិសម្បទានថ្មីជាមួយដៃគូអភិវឌ្ឍន៍នានាសរុបជាង787លានដុល្លារអាមេរិកនេះបើតាមប្រតិបត្តិស្ថិតិបំណុលសាធារណៈកម្ពុជាដែលចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងសេដ្ឋកិច្ចបានបញ្ជាក់ថាសរុបចាប់ពីត្រីមាសទី1រហូតដល់ត្រីមាសទី2ឆ្នាំ2023នេះរាជរដ្ឋាភិបាលបានចុះកិច្ចព្រមព្រៀងអន្តរជាតិសម្បទានថ្មីជាមួយដៃគូអភិវឌ្ឍន៍នានាសរុបចំនួន 787.50 លានដុល្លារអាមេរិកសមមូលនឹង 586.91 លាន SDA ស្មើនឹងប្រមាណ 35% នៃពីដានដែលច្បាប់អនុញ្ញាតក្រសួងបញ្ជាក់ថាក្នុងកិច្ចព្រមព្រៀងអន្តរជាតិសម្បទានថ្មីសរុបជាង787លានដុល្លារនេះក្នុងនោះក្របខ័ណ្ឌទ្វេភាគីមានប្រមាណ 51% និងក្របខ័ណ្ឌពហុភាគីមានប្រមាណ 49% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំទៅការចុះកិច្ចព្រមព្រៀងអន្តរជាតិសម្បទានថ្មីសរុបក្នុងពីត្រីមាសដំបូងនៃឆ្នាំ2023មានកំណើនប្រមាណ 24% ជារួមអន្តរជាតិទាំងនេះសុទ្ធសឹងជាអន្តរជាតិមានកម្រិតសម្បទានខ្ពស់ដោយមានធានអំណាចជាមធ្យមប្រមាណ 45% បើតាមក្រសួងសេដ្ឋកិច្ចគោលដៅនៃការចុះកិច្ចព្រមព្រៀងអន្តរជាតិថ្មីទាំងនេះគឺសម្រាប់បំពេញតម្រូវការហិរញ្ញប្បទានក្នុងវិស័យអតិភិបរបស់រាជរដ្ឋាភិបាលសម្ដៅរួមចំណែកទ្រទ្រង់ជីវភាពនៃកំណើនរយៈពេលវែងនិងបង្កើនផលិតភាពសេដ្ឋកិច្ចឬផលិតភាពផលិតកម្មដោយឡែកគិតត្រឹមដំណាច់ត្រីមាសទី2ឆ្នាំ2023កម្ពុជាមានសន្ធិបំណុលសាធារណៈសរុបចំនួន 10.72 ពលានដុល្លារអាមេរិកក្នុងនោះ99កដសញ្ញា 57% ត្រូវនឹងប្រមាណ 10.67 ពលានដុល្លារអាមេរិកជាបំណុលសាធារណៈក្រៅប្រទេសក្របខ័ណ្ឌទ្វេភាគីប្រមាណ 64% និងក្របខ័ណ្ឌពហុភាគីប្រមាណ 36% និង0កដសញ្ញា 43% ត្រូវនឹងប្រមាណ 46.51 លានដុល្លារអាមេរិកជាបំណុលសាធារណៈក្នុងប្រទេសសមាសភាពបំណុលសាធារណៈទាំងនេះរួមមាន 46% ជាដុល្លារអាមេរិក 20% ជា SDA 12%ជាយន់ចិន 11% ជាយេនជប៉ុន 7% ជាអឺរ៉ូនិង 5% ទៀតជារូបិយវត្ថុជាតិនិងរូបិយប័ណ្ណផ្សេងផ្សេងអគ្គបណ្ឌិតសភាចារអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងបំណុលសាធារណៈបានឲ្យដឹងថារាជរដ្ឋាភិបាលបាននឹងកំពុងអនុវត្តប្រកបដោយភាពម៉ឺងម៉ាត់និងប្រយ័ត្នប្រយែងខ្ពស់នៅវិធានការជាយុទ្ធសាស្ត្រនានាដែលបានដាក់ចេញក្នុងយុទ្ធសាស្ត្រស្ដីពីការគ្រប់គ្រងបំណុលសាធារណៈ2019-2023 ជាពិសេសគោលការណ៍គន្លឹះទាំង5សំដៅបន្តពង្រឹងប្រសិទ្ធភាពខ្ពស់ទាំងការគ្រប់គ្រងបំណុលសាធារណៈនិងទាំងការគ្រប់គ្រងការវិនិយោគសាធារណៈរួមមាន1ខ្ចីអន្តរជាតិក្នុងទំហំសមស្របដែលស្ថានភាពថវិកានិងសេដ្ឋកិច្ចអាចទ្រាំទ្របាន2ខ្ចីតែអន្តរជាតិដែលមានកម្រិតសម្បត្តិឬលក្ខខណ្ឌអនុគ្រោះខ្ពស់3ខ្ចីសម្រាប់តែវិស័យអតិភិបត្រទ្រង់ជីវភាពនៃកំណើនសេដ្ឋកិច្ចនិងវិស័យបង្កើនផលិតភាពសេដ្ឋកិច្ចឬផលិតភាពផលិតកម្ម4ប្រើប្រាស់អន្តរជាតិប្រកបដោយដំណាភាពគណនេយ្យភាពប្រសិទ្ធភាពនិងសក្តិភាពខ្ពស់បំផុត5ប្រើប្រាស់អន្តរជាតិសម្រាប់ហិរញ្ញប្បទានគម្រោងវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធសាធារណៈដែលត្រូវមានស្តង់ដារនិងគុណភាពខ្ពស់ស្របតាមគោលការណ៍នៃការគ្រប់គ្រងការវិនិយោគសាធារណៈព្រមទាំងឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍជាតិនៅក្នុងដំណាក់កាលថ្មីពិសេសធានាបាននូវជីវភាពសេដ្ឋកិច្ចសង្គមបរិស្ថាននិងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុ